Hello អ្នកនរគ្នាមកទៀតហើយថ្ងៃនេះគឺយើងមកធ្វើងាវញ៉ាំងាវរបស់យើងគឺមាន5 6គ្រាប់នេះគឺយើងយកវាយកទៅដុសលាងទឹកឲ្យស្អាតអ្នកនរគ្នាដើម្បីឲ្យវាជ្រុះដីអស់បន្ទាប់ទៀតយកងាវរបស់យើងទៅត្រាំជាមួយនឹងម្ទេសដើម្បីឲ្យវាខ្ជាក់ដីមកហើយនេះទឹករបស់យើងច្បាច់ក្រូចឆ្មារបស់យើងចូលដាក់ទាំងសបកទៅអ្នកនរគ្នាដើម្បីឲ្យងាវរបស់យើងឆ្អិនទៅវាស្និទ្ធសាច់ស្រួលញ៉ាំហើយកុំស្រស់យូរពេកមួយផ្លែទៅវាឆ្អិនហើយនេះងាវរបស់យើងហើយឥឡូវគឺយើងមកបុកទឹកត្រីដាក់ម្ទេសខ្ទឹមចូលបុកឲ្យម៉ត់អ្នកនរគ្នាងាយឲ្យមានអីពិបាកទេយើងដាក់ប៊ីចេងស្ករអំបិលរបស់យើងហើយជាមួយនឹងលាយទឹកប្រហុករបស់យើងចាក់ទឹកត្រីបន្តិចហើយច្បាច់ក្រូចឆ្មារបស់យើងទៅកូរហើយយើងភ្លក់បន្តិចសិនឥឡូវល្មមហើយគឺយើងមកចាត់ការនេះអ្នកនរគ្នាងាវរបស់យើងមកគ្រាប់គឺថាធំមែនតើហ្មងញ៉ាំជាមួយនឹងទឹកត្រីបុករបស់យើងហិលគឺថាជាតិហើយអាងាវធំចេះសាច់របស់វាផ្អែមអ្នកនរគ្នាអើយញ៉ាំជាមួយនឹងប៊ីយ៉ារបស់យើងត្រជាក់ទៀតអូយជាតិកប់សេរីអានេះញ៉ាំម្នាក់ឯងបើញ៉ាំគ្នាច្រើនទៀតដឹងតែដរាមគេអត់តន់ហ្មងហើយកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នា Hello អ្នកនរគ្នាថ្ងៃនេះគឺយើងមកធ្វើមឹកឆៅញ៉ាំមឹកឆៅយើងមាន4ក្បាលនេះដាក់វានៅក្នុងចានវានៅអត់សុកទេវាលោតចេញរហូតអ្នកនរគ្នាហើយអាញើតប៉ះមែនតើឃើញទេគ្រាន់តែដាក់ចានចុះភ្លាមវាចេញភ្លាមហើយអានេះខ្ញុំទាញវាចេញពីចានអ្នកនរគ្នាខ្ញុំអាញើតខ្លាចតែវាខំដៃទេទាញវាឡើងស្អិតហ្មងឥឡូវអស់បញ្ហាហើយយើងយកវាទៅលាងជាមួយអំបិលទៅវានឹងសងល់ហើយអ្នកនរគ្នាពេលដែលសងល់ទៅវាសាច់វាស្ទុះទៅយើងញ៉ាំបានហើយនេះអ្នកនរគ្នារួចរាល់ហើយសម្រាប់ទឹកជ្រលក់គឺខ្ញុំញ៉ាំជាមួយនឹងទឹកត្រីខៀវនេះអ្នកនរគ្នាញ៉ាំជាមួយនឹងមឹកឆៅនោះគឺត្រូវគ្នាហ្មងបើសិនជាមួយញ៉ាំទឹកស៊ីអ៊ូវនេះក៏អត់សូវទេដោយសារវាអត់សូវហឹលប៉ុន្តែអាចញ៉ាំបានតាមចំណូលចិត្តចឹងឥឡូវរួចរាល់ហើយយើងចាក់វាចូលចានទៅភ្លក់បន្តិចបើស្ទើរយើងថែមក្រូចឆ្មាឥឡូវដាក់មួយម៉ាត់ហើយសាច់ឈប់ឆ្ងាញ់មែនតើអ្នកនរគ្នាជាមួយនឹងទឹកជ្រលក់គឺជាតិហ្មងហើយយើងអានេះមានធំក្លិនឆ្អាបអីអ្នកនរគ្នាដោយសារយើងបានច្បាច់ជាមួយនឹងអំបិលហើយបើសិនជាអត់ច្បាច់ជាមួយអំបិលទេវាពេញហ្នឹងទៅញ៉ាំទៅដល់ឲ្យជាប់មាត់ពេញហ្នឹងហ្មងហើយអ្នកនរគ្នាពេលដែលញ៉ាំកុំភ្លេចឲ្យសោះជាមួយនឹងហនុមានដាក់ដើម្បីបង្កើនរសជាតិឲ្យកាន់តែឆ្ងាញ់ជាងនឹងទៀតឥឡូវដាក់ម៉ាត់ទៀតហើយវីដេអូនេះអាចយកទៅរៀនធ្វើនៅផ្ទះបានណាអរគុណបាយ